កបីស្រឡាញ់ខ្លួនឲ្យបានល្អដើម្បីឲ្យអ្នកដែលស្រឡាញ់យើងបានសុខជាការតបគុណដល់ល្អប្រពៃគួរអប់រំចិត្តឲ្យបានសុខស្ងប់នៅពេលដែលដឹងថាអ្នកដតីគេមានសេចក្តីសុខនៅក្នុងសម្បត្តិអ្វីៗដែលគេមានព្រះធម៌ស័ក្តិសិទ្ធិដ៏ពិតប្រាកដចំពោះអ្នកដែលបដិបត្តិតាមពិតមែនមានផលស្ងប់ត្រជាក់និងជាប្រយោជន៍រឿងធម្មតាទាំងអស់នៅក្នុងជីវិតមិនមានអ្វីជាបញ្ហាដល់យើងឡើយបើយើងព្រមសុខចិត្តតាមធម្មតាធัวនោះបញ្ហានៅត្រង់យើងមិនសុខចិត្តខ្លួនឯងព្រោះមកអំពីយើងរស់នៅដោយមិនមានការអប់រំចិត្តដោយបរមត្តធัวសុខក្តីទុកក្តីមិនមែនយើងធ្វើឲ្យខ្លួនឯងក៏មិនមែនអ្នកដតីធ្វើឲ្យដែរមិនមានការបណ្ដាលមកអំពីព្រះជាម្ចាស់ឬកើតឯងឯងនោះឡើយសំខាន់នៅត្រង់វិបស្សនាមិនចាប់យកអ្វីដែលខ្លួនឯងមិនបានសាងមកប្រកាន់ថាជារបស់យើងបញ្ហារបស់សត្វលោកនៅត្រង់អវិជ្ជាទើបនាំឲ្យមានការចាប់ប្រកាន់យកសុខយកទុក្ខមកជាភារៈជាហេតុឲ្យចម្រើនតណ្ហាកើតកម្មវដ្ដៈនឹងឯងសត្វលោកមាននន្ទរាគៈត្រេកអរនឹងការបាននៅអ្វីៗជាទីពេញចិត្តបើមិនបានដោយប្រាថ្នាទេនោះក៏កើតទុក្ខដោយមិនបានឃើញអំពីទុក្ខទោសគ្រោះថ្នាក់នៃការប្រកាន់ហួងហែងនៅពេលដែលបាននៅអ្វីនោះមកព្រោះការស្រឡាញ់ហួងហែងធ្វើឲ្យសៅមងចិត្តក្នុងមរណៈសន្តិជីវ័នចុតិបដិសន្ធិក្នុងអបាយភូមិបែបនេះច្រើនណាស់បៃតលេខ32ទំព័រ259ដូចមហាប្រតិពីរីអាសត្វលោកបានដល់នៅសុគតិភពដូចធូលីនៅនឹងចុងក្រចកដូច្នេះទើបព្រះបរមពុទ្ធោវាទបុគ្គលមិនកបីប្រមាទឡើយមនុស្សយើងមិនដូចគ្នាទេដូច្នេះកុំប្រៀបគ្នាឲ្យកាត់ទុកខ្លួនឯងឬឲ្យកាត់នៅមានអ្នកអ្នកណាក្រាន់បាយជាងអប់រំមុទិតាបើអ្នកណាមានទុក្ខលំបាកក៏អប់រំករុណានិងមេត្តាជាទូទៅជាពិសេសត្រូវឲ្យច្បាស់ថាសត្វលោកប្រព្រឹត្តតាមកម្មហើយចម្រើនវិបស្សនាដកចេញនៅអត្តានុទិដ្ឋិឃើញបញ្ចខន្ធស្មើគ្នាជាអនត្តាឈប់ស្វែងរកអ្វីៗខាងក្រៅដើម្បីចម្រើនសុខស្ងប់ពន្លឺភ្លឺស្វាងបរិសុទ្ធជាខាងក្នុងមនុស្សយើងបានជាភ្លេចគិតថាសុខចិត្តគឺល្មមគ្រប់គ្រាន់ទាំងអស់បណ្ដោយឲ្យចិត្តកាត់ទុកព្រោះហេតុតែចង់បានអ្វីខាងក្រៅ